បាទថ្ងៃនេះជើងច័ន្ទធ្វើការហុំមុខបាញ់ឡាន Highlander ពណ៌សហើយឡាន Highlander ពណ៌សហ្នឹងធ្វើការស្ងោរឈូសដល់សាច់ដែកមេមេហើយតាមកលុកកលៀតគិនកន្លោះអីយើងដោះគ្រឿងបំបែកចេញទាំងអស់មេមេយើងដោះទាំងពីគ្រាប់សោតិចទ្វារយើងដោះបំបែកចេញអស់ហើយនិយាយទៅទ្វារអីយើងដោះត្រូវដោះបំបែកចេញថ្ពាល់អីយើងដោះបំបែកចេញយើងបាញ់តាមផ្នែកផ្នែកមេមេហើយនេះយើងបាញ់ផ្នែកតួខ្លួនមុន បន្ទាប់ពីយើងបាញ់ផ្នែកតួខ្លួនហើយអស់បានយើងចាប់ផ្ដើមទៅបាញ់ទ្វារបាញ់ថ្ពាល់បាញ់អីហើយបានយើងបាញ់ហើយបានយើងចាប់បញ្ចូលទៅវិញហើយនេះយើងបាញ់រួចហើយមេមេយើងបាញ់រួចហើយហើយសាច់ថ្នាំគឺលលងស្អាតហើយយើងបាញ់ដោះអញ្ចឹងមេមេយើងបាញ់ដោះអញ្ចឹងវាចូលតាមសុបសុបល្អតាំងពីកលុកកលៀតអីវាចូលសុបល្អវាអត់មានអីត្រូវបិទបាំងទេព្រោះយើងត្រូវដោះចេញទាំងអស់អញ្ចឹងវាចូលបានសពសាច់ល្អដូចនិយាយទៅចូលដូចយើងបាញ់ថ្នាំរោងចក្រអញ្ចឹងណា រោងចក្រគេបាញ់ដោះជាឯងហើយឡាននេះនៅតែទ្វារ4សន្លឹកទៀតទេមេទ្វារ4សន្លឹកហើយនឹងដបងក្រោយហើយស្តុបអីក៏យើងដោះអស់ដែរជើងបូមតិចទ្វារក្រោយអីកស៊ូអីអាកស៊ូឆ្នុកអីយើងដោះចេញទាំងអស់យើងអត់មានបិទអីទេគឺយើងដោះឲ្យស្អាតស្អាតអញ្ចឹងយើងបាញ់ទៅចូលសពសាច់ល្អហើយមេមេក៏តែងតែchat សួរជើងច័ន្ទទីតាំងនៅណាខ្ញុំបញ្ជាក់ក្នុងនឹងឲ្យហើយវីដេអូនឹងឲ្យហើយទីតាំងជើងច័ន្ទនៅសៀមរាបមេមេនៅផ្លូវពន្ធនាគារខេត្តសៀមរាបហើយបើមេមេចង់ធ្វើអីមេមេអាច chat មកតាម Telegram ជើងច័ន្ទឬក៏លេខទូរស័ព្ទជើងច័ន្ទគ្រាន់ថាដាក់មេដៃក្នុង page ហ្នឹងមកដាក់មេដៃក្នុង chat page ហ្នឹងទៅវាលោតអាស័យដ្ឋាននិងលេខទូរស័ព្ទឲ្យហើយអញ្ចឹងមេមេហើយបើ chat នៅក្នុង page វិញគឺជើងច័ន្ទឆ្លើយអត់ទាន់ទេមេមេដោយសារវាច្រើនពេកវា slow វាយើងអាចតបបានលឿនទេអញ្ចឹងបើមេមានចម្ងល់អីមេមេអាច chat មកជើងច័ន្ទផ្ទាល់បានតាម។